ធីប្រើ panel វគ្គទី1យើងវគ្គទី1យើងពេលដែលយើងទាញកម្មវិធីចុះហើយហ្នឹងគឺវាបាននៅផ្ទាំងនេះនៅផ្ទាំងនេះមុនដំបូងនោះយើងចុចទៅចុចវាអត់ស៊ីទេហើយអត់ដំណើរការទេយើងចុចកន្លែងណាក៏វាមិនលួចទាំងអស់មានតែវិធីមួយគឺ login account ណាណាមេតាបញ្ចប់កណន័យនិងបញ្ចូល K នេះចុចចូលសញ្ញារូបមនុស្ស account ខាងលើដើម្បីចូលកណន័យយើងចុចជួយនេះហើយមុនដំបូងយើងត្រូវបង្កើតជា account មុនណាបង្កើតជា account ហើយ account នេះយើងគ្រាន់តែបញ្ចូល Gmail ណាបញ្ចូល Gmail ឥឡូវអាត្មាបញ្ចូល Gmail ថ្មីមួយ Gmail របស់អាត្មា Gmail នេះគឺ Gmail អត់ត្រូវណាចុចឲ្យត្រូវ Gmail ហើយបន្តទៀត password password នេះវាយើងបង្កើតថ្មីណាថ្មីចំពោះកម្មវិធីនេះតែម្ដងមិនប៉ះពាល់ជាមួយនឹង password របស់ Gmail ទេអានឹង password ថ្មីឥឡូវឧទាហរណ៍យើងបង្កើតពីមួយទៅយើងចុចជួយថាពាក្យសម្ងាត់ត្រូវមានយ៉ាងតិច6តួអក្សរនេះយើងត្រូវបង្កើតប្រហែល6តួអក្សរឥឡូវអាត្មាដាក់ password ហើយពេលដែលបង្កើតដាក់ហើយយើងចុចចូលចោះឈ្មោះណា password ហ្នឹងយើងត្រូវចាំយើងត្រូវកត់ទុកកុំភ្លេចភ្លេចគឺបាត់ account តែម្ដងយើងមិនអាចយកមកបានទេភ្លេច password គឺបាត់តែម្ដងហើយជួយជួយចោះឈ្មោះហើយកំពុងចោះឈ្មោះចោះឈ្មោះបានជោគជ័យហើយបន្តទៀតវានឹងឡើងប្រអប់មួយឲ្យយើងបញ្ចូល K ហើយពេលដែលទិញហ្នឹងគឺអាត្មាផ្ញើ K ឲ្យណាផ្ញើ OK យើងគ្រាន់តែដាក់ជួយកន្លែងនេះហើយចុចដំណើរការឥឡូវមកដាក់ K បដសាក់ជួយមួយថ្ងៃមកដាក់ជួយនេះហើយ Command V ផាស Control V ផាសវាចុចហ្នឹងចុចដំណើរការហើយវាឡើងអក្សរលោតអញ្ចឹងគឺរួចស្រេចយើងចុចចុច account យើងឃើញថា Gmail នេះគឺឈ្មោះរបស់យើងនេះឈ្មោះ Gmail របស់យើងនៅសល់មួយថ្ងៃណានៅសល់មួយថ្ងៃបើយើងទិញមួយឆ្នាំគឺវាលោតឡើង365ថ្ងៃវាដកមួយថ្ងៃមួយថ្ងៃមួយថ្ងៃដល់ពេលប្រើអស់យើងទិញ K យើងដាក់ជួយទៀតណាបើយើងទិញរហូតមានកន្លែងដាក់រហូតតែម្ដងហើយពេលក្រោយពេលក្រោយដែលយើងដំឡើងកម្មវិធីថ្មីដើម្បីបដូរកុំព្យូទ័រហ្នឹងយើងមិនចាំបាច់បញ្ចូល K បញ្ចូលអីទៅទេយើងគ្រាន់តែ login Gmail មកណា account ណា login account ជួយគឺវាលោតឡើងជាងតែម្ដងមិនចាំបាច់បញ្ចូល K ទេហើយចំណុចសំខាន់មួយទៀតយើងមើលកន្លែងអក្សរ API នេះ API បើកន្លែងនេះពណ៌ខៀវគឺប្រើបានបើពណ៌ខំយើងត្រូវបញ្ចូល API ហើយចង់បញ្ចូល API នោះផ្ញើសារមកអាត្មាអាត្មាផ្ញើ K API ឲ្យចាប់ដើមយើងចុចជួយអក្សរនេះហើយយើងបញ្ចូល K ចូលក្នុងនេះហើយយើងចុច OK ណារួចស្រេចហើយដើម្បីបិទផ្ទាំងនេះយើងចុចជួយសញ្ញានឹងចុចជាសញ្ញានេះគឺបិទយើងចុចជួយគឺវាឡើងចំនួននឹងយើងចុចហ្នឹងគឺបិទហើយចំពោះកម្មវិធីមានច្រើនឧបករណ៍ណាយើងអាចអ៊ុចឡើងអ៊ុចចុះហើយឧបករណ៍ដែលពិសេសគឺមានដូចជាពន្លឺគឺដាក់ពន្លឺហើយនឹងបដូរបតីបដូរ background ខាងក្រោយនេះហើយហើយនឹងស្ដាររូបថតគឺកែរូបចាស់ឥឡូវយើងចូលកន្លែងពន្លឺមុនដំបូងឥឡូវមកជ្រើសរើសរូបណាមួយទៅរូបនេះរូបមួយនេះគឺបងមួយក្នុងក្រុមគាត់ផ្ញើអាត្មាឲ្យអាត្មាជួយធ្វើឥឡូវសាកជួយជួយព្រមហើយរើសពន្លឺថ្ងៃលិចនឹងរះតែម្ដងណាយើងគ្រាន់តែជួយជួយព្រមនេះហើយជួយថ្ងៃលិចនឹងរះហើយមុនដំបូងយើងត្រូវតែយើងចង់ធ្វើរូបណាយើងត្រូវតែជ្រើសរើសជួយ layer មួយនោះឧទាហរណ៍ថាអានេះវាមាន2 layer ទៅ ហើយយើងចង់រត់មើលរូបមួយណាយើងចូលជ្រើសរើសជួយ layer ហើយបន្តទៀតជួយនឹង prompt បើសិនជាយើងចង់ reset មកយើងចុចជួយនឹង clean គឺវាមក reset មកហើយជួយកន្លែងពន្លឺហើយយើងជ្រើសរើសជួយ prompt ណាមួយនោះហើយចុចបន្តទៀតយើងចុចជួយអក្សរនេះ generate ណាហើយយើងរងចាំមើលផ្លែតរងចាំវាដើរហើយវានឹងចេញជា layer ថ្មីមួយកន្លែងនេះឲ្យយើងកែតែម្ដងហើយខ្សែរូបគឺរក្សាដូចទម្រង់ដើមណាខ្សែរូបនេះរូបក៏វាចង់ធំបន្តិចនេះរូបកាន់តែធំវាកាន់តែរត់យូរណាហើយរូបមើលមួយបើខាថាពន្លឺនេះគឺរវាង5នាទីហើយបដូរផ្ទៃរវាង4នាទីហើយស្ដាររូបហ្នឹងរវាង2ឬមួយ3នាទីទេណាយើងធ្វើយើងរងចាំផ្លែទៅឬមួយយើងមិនចង់ចាំក៏បានដែរយើងមកកន្លែងរូបផ្សេងហើយយើងចាប់ដើមជួយឧបករណ៍កន្លែងខាងក្រោមនេះយើងអាចកែអីកែរួចស្រេចទេប៉ុន្តែយើងមើលវារត់ជិតដល់3 4នាទីយើងទៅត្រឡប់មករូបដើមណាដើម្បីឲ្យវារួចស្រេចហ្នឹងវានឹងចេញទៅរូប layer ថ្មីត្រង់នៃរូបដែលយើងបានបង្កើតបើសិនជាយើងបើកខាង layer ផ្សេងវានឹងពេលដែលវារត់ធ្វើហ្នឹងវានឹងផាសជួយកន្លែង layer ផ្សេងបើសិនជាមានកន្លែងនោះមានណាបញ្ហានោះកើតឡើងដូចជាវាបង្កើតជា layer ថ្មីមុននេះយើងគ្រាន់តែ copy ណាយើង copy ឬមួយយើងចាប់យើងអូសមកត្រង់ layer ដើមទៅគឺបានតែធម្មតារងខាងកែពន្លឺកែអ៊ីនេះយើងកែរូបកែពណ៌ធ្វើស្បែកធ្វើស្បែកធ្វើសាច់ធ្វើអ៊ីអស់ហើយទើបយើងរត់ពន្លឺយើងរងចាំមើលផ្លែតទេឥឡូវដើម្បីមកខាត់យូរតែមកពន្លឿនវីដេអូវាលឿនបន្តិចហើយនេះគឺរូបដែលវារត់រួចស្រេចដោយសាររូបនេះទំហំវាធំហើយនេះវារត់នៅរយៈពេល7 40វិនាទី1នាទី40វិនាទីយើងអាចបើកមើលមុនក្រោយមុនក្រោយបាទហើយដោយសារកម្មវិធី AI វាច្រើនទៅវារត់ចេញទៅវាខុសណាពេលខ្លះទៅវាខុសតម្រង់មុខនេះហើយវារត់ចេញខ្លាំងពេកហេតុនេះយើងមានវិធីមួយមានវិធីមួយគឺយើងបន្ថយ opacity ចុះ opacity ចុះធ្វើម៉េចឲ្យល្មមណាតែមកឃើញថាអញ្ចឹងគឺល្មមហើយប៉ុន្តែតម្រង់មុខនៅបដូរណាហេតុនេះយើងបង្កើតជាម៉ាស់មួយណាយើងចុចជួយសញ្ញាម៉ាស់ខាងក្រោមនេះហើយចាប់ផ្ដើមយើងឃើញថានឹងពណ៌សហេតុនេះយើងត្រូវត្រឡប់ពណ៌ខ្មៅខាងក្រោមនេះឲ្យវាឡើងហើយយើងជ្រើសរើស Brush ណាឬមួយយើងចុចលើ keyboard អក្សរ B នេះហើយបន្តទៀតយើងអូសដាក់ opacity ខាងលើនេះរវាង20 20ទៅ20បាទហ្នឹងហើយ flow យើងដោះចុះទៀតតំណឹងដល់យើង zoom ឡើងយើង zoom ឡើងហើយយើងលុបណាលុបលើមុខយើងលុបលើមុខណាលុបលើមុខអញ្ចឹងបើសិនជាយើងលុបលើសចេញពីក្រៅយើងអាចបដូរពណ៌មកវិញបដូរពណ៌សឡើងទៅលើហើយយើងយកមកវិញណាហើយតហើយត្រឡប់មកវិញដើម្បីយើងលុបទៀតដូចជាខាងដៃជាងគឺរួចស្រេចបើនោះទេឃើញខ្លាំងទៀតយើងអាចបន្ថយទៀតថយ opacity ចុះទៀតជាងគឺស្អាតតែម្ដងនេះគឺព្រមថ្ងៃលិចនឹងរះណាហើយដល់ពេលព្រមដល់ទៅទៀតយ៉ាងម៉េចយើងអាចដោយសារដើម្បីកុំឲ្យខាត់ពេលច្រើនតែមកបានរត់ មុនហើយនេះរត់មុនហើយហើយ prompt ទី1គឺពេលយើងធ្វើឲ្យអស់ហើយយើងអាចចុចចូលកន្លែងនេះ clear ដើម្បីឲ្យវាត្រឡប់មកទម្រង់ដើមវិញណាហើយចាប់ដើមយើងចូលកន្លែងពន្លឺនេះហើយយើងជ្រើសរើស prompt ពេលដែលយើងចុចចូល prompt នេះហើយ prompt កន្លែងនេះវាលុតអក្សរអីហ្នឹងយើងមិនបាច់ចាប់អារម្មណ៍ទេណាមិនបាច់ទេយើងយើងចុចរត់តែម្ដងហើយចំពោះ prompt ទី1ហ្នឹងគឺវាបានលទ្ធផលអញ្ចឹងនេះវាបានលទ្ធផលអញ្ចឹងពេលដែលយើងរត់ចេញវាបានលទ្ធផលអញ្ចឹងសំបីតែ logo វាក៏មិនលុបដែរវាទុកឲ្យយើងរក្សាឲ្យយើងនេះហើយតម្រុំមុខវារៀងបដូរបន្តិចហើយដោយសាររូបនិយាយរួមរូបកាន់តែច្បាស់គឺរត់ចេញវាកាន់តែច្បាស់ដល់ពេលរូបនេះតើ save ពី Facebook គេចុះហ្នឹង save លើ Facebook គេចុះហើយរត់ទៅវាដូរតម្រង់មុខខ្លះហើយនេះយើងទូនាទីរបស់យើងពេលដែលរត់ហើយយើងគ្រាន់តែបន្ថយ opacity បន្តទៀតយើងបង្កើតម៉ាស់មួយទៅបង្កើតម៉ាស់ហើយយើងលុបលុបលើមុខកុំឲ្យវាបដូរតម្រង់មុខពេកជាងគឺរួចស្រេចណាហើយចំពោះ prompt ទី2ថ្ងៃលេខទាំងថ្ងៃរ៉ាមិញយើងបានសាកហើយឥឡូវយើងមើលរូបនេះមើលបានលទ្ធផលមិនគឺបានជិងគឺបានជិងបានជិងហើយតទៀត prompt ទី3ភ្លើងបំភ្លឺពេលយប់គឺវាបានជិងរូបដើមហើយពេលរត់គឺបានជិង before after before after ហើយឧទាហរណ៍ពេលដែលរត់ធ្វើហ្នឹងពេលខ្លះរូបវារៀងរត់វាមិនត្រង់រូបដើមណាហើយវិធីដែលយើងស្រេត្រង់គឺយើងបន្ថយ opacity ណាខាង layer ហ្នឹងបន្ថយចុះហើយចាប់ដើមយើងស្រេกันទៅយើងអូត្រង់ទៅមួយលើ keyboard មានសញ្ញាជ្រួញ4ជ្រុងនេះយើងអាចចុចជួយ keyboard យើងស្រេទៅឲ្យវាត្រង់ណាឲ្យវាត្រង់ហើយយើងបើក opacity ឲ្យវា100%យើងមើលមុនក្រោយមុនក្រោយអញ្ចឹងគឺរួចស្រេចនេះគឺ prompt ទី3ហើយ prompt ទី4គឺភ្លើងបំភ្លឺ studio គឺទី4នេះ prompt ទី4គឺបានលទ្ធផលអញ្ចឹងលទ្ធផលអញ្ចឹងអាចបន្ថយ opacity បានដែរហើយឯ prompt ទី5គឺភ្លើងបំភ្លឺក្នុងផ្ទះគឺបានអញ្ចឹងហើយវិធីមួយទៀតពេលខ្លះយើងរត់រូបទៅនេះយើងរត់រូបអង្គៀងផអង្គៀងអង្គៀងវាផភូតហេតុនេះពេលដែលយើងបន្ថយ opacity ណាឬមួយយើងបង្កើតម៉ាស់ហើយយើងលុបទៅគឺពណ៌ស្បែកណាពណ៌ស្បែកយើងលុបទៅពណ៌ស្បែកវាអឺខុសពីពណ៌ដៃឬមួយពណ៌ background ខាងក្រោយភាសាវាខុសណាភាសារូបទម្រង់ពណ៌រូបដើមរបស់យើងគឺពណ៌បែបផ្កាឈូកដល់ពេលយើងរត់ឲ្យចង្គៀងបាញ់ជួយទៅពេលដែលយើងលុបវាចេញពណ៌ផ្កាឈូកខាងក្រោមនេះហេតុនេះមានវិធីមួយដើម្បីដោះស្រាយគឺឥឡូវយើងលុបម៉ាស់ចូលសិនលុបម៉ាស់ចូលសិនហើយចាប់ផ្ដើមយើងបង្កើន layer នេះចេញជា2ណា layer នេះយើងបង្កើនចេញជា2ទៅហើយទី1គឺពេលយើងបិទ layer ខាងលើសិនខាងក្រោមយើងបន្ថយ opacity យើងបន្ថយ opacity ពេលណាគឺពេលណាឃើញថាល្មមណាបើវាខ្លាំងពេកល្មមហើយចាប់ផ្ដើមយើងជួយការហើយយើងបើក layer អឺខាងលើឡើងវិញណាហើយចាប់ផ្ដើមយើងចូលកន្លែងម៉ាស់មិនថា opacity ចំពោះតែមុខបានហើយខាងក្រោមនេះខ្ញុំថាសុំខ្ញុំថា opacity ពេលណាមកឃើញមុខវារៀងច្បាស់ហើយនេះច្បាស់ហើយនេះដូចជាតម្រងដើមមិនសូវបដូរម៉ានណាយើងបន្ថយចុះទៅបន្ថយរួចស្រេចគឺអស់យើងមិនចាំបាច់មើល background អីទេយើងមើលចំពោះមុខបានហើយ ណាទៅមិនយើងអាចទទួលយកបាននោះគឺហើយចាប់ដល់យើងត្រឡប់មក layer ខាងលើវិញណាយើងបើកផ្នែកវាឡើងបើកផ្នែក layer ឡើងហើយបន្តទៀតយើងបង្កើតជាម៉ាស់មួយណាហើយយើងចុចលើ keyboard បង្កើតជាម៉ាស់មួយយើងចុចលើ keyboard B ណា B ហើយដើម្បីយើងលុបណាយើងលុបត្រង់មុខនឹងលុបអត់ឯមុខនឹងទៅទាំងមុខទាំងដៃវាវិញណាដែលយើងចង់កុំឲ្យវាបដូរតម្រងណាហើយបន្តទៀតយើងបន្ថយ opacity វាមើលធ្វើម៉េច background យើងអាចទទួលយកបានណាគឺយើងយកហើយចាប់ផ្ដើមយើងបញ្ចប់ពី layer មកគឺរួចស្រេចណាហើយនេះគឺ prompt ទី5តែ prompt ទី6ស្រមោលបង្អួចក្នុងផ្ទះស្មោលបង្អួចក្នុងផ្ទះហើយយើងមើលគឺពេលដែលរត់លទ្ធផលចេញយើងនេះចេញហើយបន្តទៀតដូចជាកន្លែងនេះជាបង្កើតជាម៉ាស់មួយចាប់ដើមយើងលុបមុខលុបតង់មុខជើងដៃហើយបន្តទៀតបើយើងមិនចង់ឲ្យងាយស្រួលហ្នឹងយើងមិនចង់យកពន្លឺផលភូតផលលឿងហ្នឹងយើងអាចចុចចូលរូបនេះចុចចូលរូបហ្នឹងហើយចាប់ដើមយើងចុចលើ keyboard Control U Control U វានឹងឡើងនៅតាំងមួយនេះហើយយើងបន្ថយកន្លែងនេះយើងបន្ថយចុះកុំឲ្យវាដូចជាលឿងពេកបន្ថយចុះកុំឲ្យវាលឿងពេកបើយើងអូសឡើងទៅវាកាន់តែលឿងហើយនេះយើងអូសទៅមិនស្រេផលទៅមិនឲ្យវាកុំឲ្យវាខ្លាំងពេកជាងគឺរួចស្រេចហើយហើយចំពោះនឹងកន្លែងប៉ោះមុខហ្នឹងយើងអាចធ្វើដូចជា layer ខាងលើបានយើងបង្កើតជា2 layer ហើយយើងម៉ាស់ជួយគ្នានេះគឺ prompt ទី6ហើយ prompt ទី7 prompt ទី7គឺបែបព្រិលណាព្រិលឆ្លាស់ព្រិលណាអានេះគឺវាបើសោះរូបវាឆ្ងាយពេកលទ្ធផលវាចេញគឺយើងអាចបន្ថយ opacity បានយើងម៉ាស់លើកន្លែងនេះហើយ prompt ចុងក្រោយ prompt ទី8គឺ small app ណា small app sensor ណានេះគឺមុនក្រោយអាចបន្ថយ opacity កន្លែងនេះទៀតកុំឲ្យវាខ្លាំងពេកជាងគឺ prompt ខាងពន្លឺហើយខាងពន្លឺហើយបន្តទៀតចូលការ prompt ខាងបដូរផ្ទៃយល់យល់ឆ្លងរូបដូរផ្ទៃឥឡូវយើងតេស្តមួយកន្លែងនេះមានច្រើន prompt ណាច្រើន prompt ឥឡូវសាកចុចចូល prompt មុនដំបូងគឺក្រុងធៀបការចុចចូលទៅហើយកន្លែងនេះយើងឡើងអក្សរអីយើងមិនបាច់ចាប់អារម្មណ៍ទេចាប់ដើមយើងចុចចូល generate ហើយយើងរងចាំវារត់ហើយពេលណាវាឡើងសញ្ញា download គឺជិតរួចស្រេចយើងមើលអាចមើលមុនក្រោយកន្លែងនេះគឺវាបដូរតាំង background តាំងដោះពន្លឺយើងផងហើយវាបើសិនជារូបយើងមាន logo មានអីវានឹងរក្សានៅ logo យើងអស់នេះនេះជំរួយស្រេចហើយតទៀតតេស្តមួយទៀតយើងជួយ clear ដើម្បីវាមកតម្រង់ដើមបដូរផ្ទៃហើយនិយាយអំពីពេលវេលារត់ហ្នឹងគឺរូបកាន់តែធំរត់កាន់តែយូរបន្តិចណា ប៉ុន្តែ size វាធំហើយរត់រត់ AI នេះវាមិនប៉ះពាល់ចំពោះកុំព្យូទ័រថាកុំព្យូទ័រកសូឬមួយប៉ាកែទេដោយសារតមាជួល server online មានន័យថាវារត់ AI ហ្នឹងរត់ទៅ server online តែម្ដងវាមិនប៉ះពាល់ចំពោះកុំព្យូទ័រយើងទេរត់លឿនឬយូរនោះអាស្រ័យទៅលើទី1អ៊ីនធឺណិតទី1ធំបំផុតគឺអ៊ីនធឺណិតហើយទី2គឺរូបទូចរត់លឿនរូបធំរត់យូរហើយ server ដែលតមាជួយនោះគឺ 1K បងជិត15ដុល្លារ 1K វ៉ារាល់ K តែម្ដងគឺ 1K 15ដុល្លារហើយចំពោះបងប្អូនទិញនោះមិនចាំបាច់ខ្វល់ទេគឺទិញគឺដាច់តែម្ដងតែ server ហ្នឹងគឺតមាវ៉ាដល់ខ្លួនឯងហើយចំពោះរូបក្មេងៗយើងអាចរើសព្រមផ្សេងបានដូចជាខួបកំណើតទេខួបកំណើតពេងពងពប៉ាស្ទែលហ្នឹងចុចចូលហើយចាប់ផ្ដើម generate ហើយយើងរងចាំទៀតហើយចំពោះ prompt ខាងលើនេះកន្លែងបដូរផ្ទៃ prompt ខាងលើហ្នឹងយើងអាចវាយជាអក្សរខ្មែរបានយើងវាយជាអក្សរខ្មែរវាយជាអក្សរខ្មែរបានឧទាហរណ៍ដូចជាទេសភាពខាងក្រោយយើងវាយចូលអក្សរខ្មែរទេសភាពខាងក្រោយគឺប្រាសាទអង្គរវត្តណាប្រាសាទអង្គរវត្តហើយយើងសេបន្តទៀតគឺថាមានពន្លឺបែបស្រទន់ឬមួយអ៊ីផ្សេងយើងក៏បៀសមួយចាប់ដើមគឺថារក្សារូបនៅទម្រង់ដើមមិនបដូរអីស្អីណាយើងអាចសរសេរទៅយើងសរសេរកាន់តែច្បាស់លាស់គឺលទ្ធផលចេញកាន់តែល្អឬមួយបើយើងមិនដឹងរបៀបសេ prompt យើងអាច copy កន្លែង prompt នេះណា copy ហើយចាប់ដើមយើងដាក់លើ Google Transform ហ្នឹងគឺបកប្រែភាសាបកប្រែភាសាហើយយើងសរសេរយើងយកតាមទម្រង់នោះយើងសរសេរជាភាសាខ្មែរវិញគឺអាចសរសេរជាភាសាខ្មែរបានហើយនេះគឺលទ្ធផលយើងមើលលទ្ធផលចេញគឺសក់ស្អីវិញនេះគឺវារក្សានៅតដេទាំងអស់បើសិនជាយើងកាត់ដោយដៃហ្នឹងគឺវារៀងស្ទើរដៃបន្តិចទេចេញបែបស្អាតតែម្ដងហើយព្រមផ្សេងផ្សេងបងប្អូនអាចសាកបានណាសាកបានហើយចំពោះកន្លែងពន្លឺព្រមយ៉ាងម៉េចយើងទុកអានឹងយើងមិនចាំបាច់សឿមិនចាំបាច់កែមិនចាំបាច់មើលអីក្នុងនោះទេរីឯខាងបដូរផ្ទៃយើងអាចសរសេរព្រមបានណាសរសេរព្រមដោយខ្លួនឯងបានហើយតទៀតជឿនចូលកន្លែងស្ដាគឺស្ដារូបចាស់លោកតមកបើករូបចាស់មួយជួយ Photoshop ឧទាហរណ៍យើងមានរូបចាស់ហ្នឹងទៅមួយហើយចាប់ដើមកន្លែងនេះភេទយើងចុចជួយជ្រើសរើសថារូបប្រុសឬមួយស្រីបើប្រុសយើងចុចថាប្រុសហើយអាយុណាអាយុគឺ15ដល់20 20ដល់25យើងមើលរូបនេះរវាងអាយុប្រហែលឥឡូវតាមដាក់ថា25ដល់30ទេហើយកន្លែងនេះគឺយើងអាចវាយជាអក្សរខ្មែរបានថាឥឡូវពាក់កន្លែងនេះគឺសម្រាប់បំពាក់ដាក់ថាពាក់អាវខ្មៅអាវវេតគឺអាវវេតខ្មៅហើយចាប់ផ្ដើមយើងចុចជួយ generate ណាហើយកន្លែង prompt នេះបើយើងមិនចង់ជ្រើសរើសខាងក្រោមនេះយើងអាចសរសេរខាងលើនេះបានណាយើងបើរូបច្រើនណាស់ណា ពី3នាក់ឡើងទៅនេះយើងអាចសរសេរ prompt កន្លែងនេះបានយើងរៀបរាប់កាន់តែច្បាស់លាស់គឺលទ្ធផលចេញកាន់តែល្អហើយចំពោះរូបកែរូបចាស់នេះស្ដាររូបចាស់ហ្នឹងវារត់លឿនណាទុំ1នាទីណារូបនេះទុំ1នាទីគឺចេញរួចស្រេចហើយយើងអាចចង់កែស្អីនេះយើងអាចកែបន្ថែមទៀតណាបើសិនជាវាច្បាស់ពេកយើងអាចបន្ថយ opacity ចុះជាងគឺរួចស្រេចហើយបី tab នេះគឺ AI ណា AI ហើយវីដេអូបន្តតើបាននឹងបង្ហាញអំពីរបៀបយើងប្រើឧបករណ៍ខាងក្រោមនេះខាងក្រោមនេះមានច្រើនឧបករណ៍ដូចជាឧបករណ៍សម្រង់រូបរើសមុនរើអ៊ីធ្វើស្បែកធ្វើអ៊ីបបោមាត់គូចិញ្ចើមសថ្មីញីបដូរពណ៌សក់ទៅលើមកសម្រួមរៀងស្រួលអីនេះហើយដូចជាមានកែរូបបិទកាតដូចជាប្រទេសសស្មើផ្ទៃយ៉ាងក្រោយផ្ទៃខៀវរៀបរូបរៀបអ៊ីនេះហើយកន្លែងនេះគឺធ្វើទាំងអស់រូបគឺយើងរត់ស្បែករត់អ៊ីនឹង auto ទាំងអស់រូបបើសិនជាបងប្អូនណាមានតាមដានតាមពីដើមហ្នឹងគឺយើងដឹងឧបករណ៍នេះទាំងអស់ហើយនេះវាច្រើនច្រើនហើយទុកវីដេអូក្រោយនឹងធ្វើអំពីឧបករណ៍នេះហើយឥឡូវយើងគ្រាន់តែធ្វើអំពីលក្ខណៈពិសេសរបស់ AI នេះទេគឺពន្លឺបដូរបតីហើយនិងស្ដាររូបប៉ុណ្ណោះណា។